សវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមៀនថ្មីមួយដែលតាក់ទងទៅនឹងស្តាំចម្លាយសារភាពថ្មីបានរិតតែកដៅនិងខឹងកំតៃខ្លាំងទៅលឺអ្នកធ្វើបាបយុវតីមេងជូដោយវាបានយកដ ாம் ពូតមកចុចចឹក បាទចាំមើលវិយោមកធ្វើ match ចាំប៉ុតជាកក្រើកខ្លាំងមែនតែនជុំវិញរឿងរ៉ាវករណីរំលោភសំឡាប់តើលើយុវតីបាទជាសិស្សសាលាឈ្មោះថាឌីមេជូមានអាយុលើតតែ16ឆ្នាំនៅចំណុចកាត់បរិយចំការពតក្នុងបាទភូមិ11ឃុំចំការដងស្រុកចំការលើខេត្តកំពង់ចាមក្រៅពេលកាត់បាទនេះបានកាត់ឡើង តើបនៅរសៀលថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021សមាជិកក៏បានបំផៃសំណុំរឿងនេះដែលបានចាប់ជនសងសាយម្នាក់ដែលមានឈ្មោះថាម៉ាក់បំសាត់អាយុនឹងលើបតា16ឆ្នាំបាទមករន្ទះបាញ់ណេះបាទឲ្យតែលើឈ្មោះក្នុងកដៅមកពេលចាប់ខ្លួនដំបងជនសងសាយសារភាពថាខ្លួននឹងពិតជាបានធ្វើសកម្មភាពរំលោភសំឡាប់បាទជនរងគ្រោះពិតប្រាកដមែន ដោយមុនពេលកើតហេតុខ្លួននោះបានជិះម៉ូតូម្នាក់ឯងបញ្ច្រាសទືគ្នាជាមួយនឹងជនរងគ្រោះហើយឃើញជនរងគ្រោះជិះម៉ូតូម្នាក់ឯងបានតំណងក៏បាត់ម៉ូតូជិះតាមទៅក្រៅមកដល់ចំណុចចំការពោតនោះបានវ៉ាបាទម៉ូតូជនរងគ្រោះហើយបានឈប់ម៉ូតូเปាំងផ្លូវពេលនោះជនរងគ្រោះនោះបានឈប់ម៉ូតូសងសៃបានដកសោបាទបាទជនសងសៃណា ឈប់ម៉ូតូជន់សងសាយបានទៅដកសាវម៉ូតូជន់រាំងគ្រោះហើយចាប់គ្រឹះបាកជន់រាំងគ្រោះពេលជន់រាំងគ្រោះជាយាមស្រែកឲ្យគេជួយតែស្រែកមិនរួចហើយបានអោចចូលក្នុងចំការពោតវាយមួយដៃចំមាត់ទៅចាប់អោចចូលទៅក្នុងទៀតបានចងាយប្រហែល10ម៉ែត្រពីផ្លូវលំជន់សងសាយបានដោះអាវ បាទខាងក្រៅរបស់ជលរងគ្រោះរត់កនឹងគតុបមាត់ជលរងគ្រោះបណ្ដាលឲ្យសន្លប់ហើយស្រាតបាទខោជលរងគ្រោះបាទមកចងជើងទាំងពីរហើយរត់ទៅបណ្ដាលម៉ូតូទាំងពីរគ្រឿងមកលាក់ក្នុងព្រៃពោតនឹងយកទូររចាស័ពជលរងគ្រោះមួយគ្រឿងមកអោប៉ោរួចធ្វើសកម្មភាពចាប់រំលោភខ្វះសន្តិវៈរហូតបានសម្រេច ហឹមនិយាយថាថោកចុយម្ល៉េះថោកអាហឹមមិនដឹងនិយាយថាម៉េចទេបាទក្តៅដល់ម៉ងបាទស្ណាប់សម្លាយសារភាពវានឹងវាដល់កហ្មងបាទពេលនោះមានបងប្អូនបាទជន់រងគ្រោះនឹងជិះម៉ូតូតាមបាទផ្លូវស្រែកហៅថាអាជូអើយអាជូខ្លួននឹងបានយកបាទខោនឹងរឹតកងបັນថៃប្រជជនរងគ្រោះនៅមានដង្ហើមហើយបាទមានភ្លើងបិលចាំង លើស្លាកលេខម៉ូតូតើបខ្លួនភ័យហើយរត់កិច្ចខ្លួនចោលម៉ូតូនៅកន្លែងកាត់ហើយហើយដើរទៅឡាងជិះរថយន្តឈ្នួលនៅផ្សារតាំងគោកដើម្បីកិច្ចខ្លួនទៅភ្នំពេញហើយយកបាទទ្រព្យសម្បត្តិលក់នៅភ្នំពេញបានតម្លៃ200000រៀលហើយទិញខោអាវថ្មីណែខោអាវធ្វើសកម្មភាពបានដោះចោលបាទដោះបោះចោលណាក្នុងធំបាទសំរាមនៅភ្នំពេញ រូចជិះរថយន្តឈ្នួលនោះត្រឡប់មកផ្ទះវិញមកពូនសង្ង am ក្នុងវត្តប៉ាងស្ថិតនៅក្នុងភូមិប៉ាងឃុំបាច្រនៀងស្រុកតាំងគោកខេត្តកំពង់ធំទើបសមត្ថកិច្ចចាប់ខ្លួនបានតែម្ដងបាទដោយឡែកបើតាមចម្លើយសារភាពថ្មីរបស់ជនរងគ្រោះបាទជនសងសាយទៅលើជនរងគ្រោះគេបានសារភាពថាខ្លួនបានអោសយុវតីរងគ្រោះនោះចូលក្នុងចម្ការពោតរួច បាទក៏វាញមួយដៃចំមាត់បណ្ដាបើបន្ទាប់មកក៏អោចចូលទៅក្នុងទៀតហើយខ្លួននឹងក៏បានបាត់ដោះនេះឲ្យចិញយកទៅចងកបាទនេះនិយាយថាដល់កបានចម្លោយសារពាភិសុខសាហាវព្រៃមិត្តអានឹងនិយាយកាសប៉ិតបាទយកឲ្យទៅយករឹបកកអូនគ្នាព្រៃមិត្តបាទចងកយុវតីបាទរូបនោះឲ្យសន្លប់ហើយក៏ស្រាតខោបាទយកមកចងជើងបាទទាំងពីរថែមទៀតរួចមក ក៏បានធ្វើសកម្មភាពរំលោភបាទរហូតបានសម្រេចតែអ្វីដែលកាន់តែព្រៃផ្សៃនោះគឺជន់សំស័យបានយកដើមពោតបាទមករុកបាទມັນឡើងរុកនិយាយវាថាអាចចោលផ្ទះបាញ់បាទសុំជេរចង់តែបោកអត់អាតៃហោងវាព្រៃផ្សៃពេកព្រៃមាត់យកកិត្តិមើលបងប្អូនយើងកូនគេកូនយើង ណ៎បណ្ដឹងជាក្រុមគ្រូសានឹងស្បាត់ចម្លោយសារភាពមកដឹងជាឈឺចាប់ប៉ុណ្ណាអនុរកអូប្រិមတ်បាទទ្រាំបានទេរឿងនេះគឺវាសាហាវយងធនងពេកហ្នឹងណាទ្រាំមិនបានតាំងវិជ្ជាអានបរមីនមកដល់ពេលនេះលេខទី1ហៅតែខ្ញុំជប់ហេតុការដែរសាហាវបែបនេះ បើថាសំឡាប់សំឡាប់ទៅហើយទៅយកដើមពោតយកទៅធ្វើចឹងលើឲ្យជន់រងគ្រោះទៀតបាទអីក៏ថោកទៀតយ៉ាងហ្នឹងណាអូប្រេមាត់បាទសំនាងអីណាប្រទេសកម្ពុជាយើងអត់មានច្បាប់បរាជជីវិតនៅប្រេមាត់សំនាងហើយណែអាលៀន បាទឈ្មោះគេហៅលៀនឈ្មោះក្រៅណាអូប្រិមတ်បានអត់កស្ដាប់ស្ដាប់ស្ដាប់ហើយបងប្អូនគឺមានអារម្មណ៍មួយថាអូបាទឆេះតែម្ដងមកឆេះកំហឹងតែម្ដងទ្រាំបានបាទទ្រាំមិនបានហ៊ូប្រិមတ်បានហ៊ូបាទទ្រាំមិនបានទេបងប្អូនសាហាវពេកហើយបាទសាហាវពេកហើយនេះសាហាវពេកហើយ អ៊ីចឹងបងប្អូនចូលរួមបាទឲ្យខមមិនម្នាក់មួយផងតាក់ទងទៅនឹងបញ្ហានេះបាទតាក់ទងទៅនឹងបញ្ហានេះគ្នាចេញមកពីរៀនកូនគេកូនយើងប្រៃមកដល់ហើយបាទប្អូនគេប្អូនយើងនេះបងគេបងយើងខ្ញុំឲ្យតាអានប្រវត្តិគាត់មានអារម្មណ៍ថាណិតគាត់ខ្លាំងមែនតើគាត់សរសេរប៉ការីទៀតជាធនធានដ៏សំខាន់នៅកម្ពុជាណា ដោយខ្ញុំតែងតែលើកឡើងចឹងបើចង់ជួយប្រទេសជាតិមិនចាំបាច់ប្រកាសធ្វើនេះធ្វើនោះទេប្រឹងតែរៀនទៅជួយជាតិហើយបាទប្រឹងតែរៀនសូត្រអាយុវ័យជំទង់សកលក្រោយនេះប្រឹងតែរៀនកាលណាយើងមានចំណេះដឹងគឺប្រទេសជាតិយើងគឺទៅមុខហើយបើមិនជាប្រទេសជាតិមួយសម្បូរទៅដោយអ្នកមានចេះដឹងគឺមិនទៅមុខទេប្រាកដបាទដោយករណីនេះចឹងគាត់គឺជាក្មេងស្រីម្នាក់ដែលជាសិស្សបកាយគិតមកអាយុ16ឆ្នាំរៀនថ្នាក់ទី12ចឹងមានន័យថាគាត់រៀនឆ្លោះថ្នាក់បានទៅហើយ នេះអាយុ16ឆ្នាំគាត់រៀនថ្នាក់ទី12នោះនេះសោបស្ដាយមែនតើបាទសោបស្ដាយមែនតើអញ្ចឹងបងប្អូនចូលរួមបាទខមមិនតាមការគូបើមិនជិះលើកទៅលឺលួត្រូវខុសតាមប្រការណាមួយនោះក៏សំខាន់តែភ័យតោះជិះចុងក្រោយ admin standard សូមជម្រាបលាបាទ